បាទសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានបញ្ហាមួយសម្រាប់បងប្អូនដែលធ្វើ YouTube បាទទាំងអស់គ្នាដែលគាត់ធ្វើ YouTube channel ថ្មីណាបាទថ្មីគាត់បាន100 subscriber 200 subscriber បងប្អូនតារណាតាត្រង់ហ្នឹងបាទហើយខ្ញុំបង្ហាញនេះគឺខ្ញុំបង្ហាញឲ្យជួបបងប្អូនឲ្យទាំងអស់គ្នាឲ្យបានដឹងទាំងអស់គ្នាថាតែធ្វើយ៉ាងម៉េចបានម៉ោងយើងឡើងធ្វើយ៉ាងម៉េចបាន subscribe យើងឡើងណានេះបើបងមួយដែល channel មួយនេះគាត់បានមក comment មកខ្ញុំគាត់ថាបងម៉ោងខ្ញុំឡើងច្រើនគឺបងប្អូនឃើញឡើងដល់ 10000 ម៉ោងជាងណាមិនមែន 4000 ម៉ោងដូចយើងបាទហៅ 4000 ម៉ោងនេះគាត់ឡើងដល់ 10000 ម៉ោងជាងមកតែ subscribe គាត់បានតែ 527 ទេអញ្ចឹងបងប្អូនឃើញថាខុសគ្នាទាំងណាបើបងមួយនេះគាត់ comment មកគាត់នេះYouTube គាត់ម៉ោងគាត់600ម៉ោងម៉ោងគាត់តែ100ម៉ោងទេហើយ subscribe គាត់ឡើង500ដល់440អញ្ចឹងវាខុសគ្នាតែបន្តិចទេហើយគាត់ថាវាស៊ីគ្នាប៉ុន្តែយើងអាចស៊ីគ្នាអញ្ចឹងមិនធ្វើមិនបានស៊ីគ្នាបងប្អូនទី1បងប្អូនមិនមែនថាធ្វើវីដេអូចិត្តប្រឹងធ្វើវីដេអូយើងគិតដល់ផលប្រយោជន៍គេខ្លះយើងផលប្រយោជន៍ខ្លះមិនយើងថាផលប្រយោជន៍គេហ្នឹងយើងទៅជួយមើលវីដេអូគេឬក៏យើងជួយ comment ទៅលើវីដេអូគេដែលគេមិនតបាន subscribe ពីយើងអញ្ចឹងពេលយើង comment ទៅគេទៅយើងសួរសុខទុក្ខគេទៅគេក៏ចូលមើល comment យើងគេក៏សាប់ឲ្យយើងបានមួយទៀតដែរហើយបងប្អូនចាំនេះធ្វើទៅវីដេអូមួយថ្ងៃរហូតទៅពេលធ្វើវីដេអូផងរហូតធ្វើវីដេអូមិនបានផងទៅចូលមើលវីដេអូគេមិនហើយយើងគិតអញ្ចឹងវាអាចខុសបាទយើងមួយថ្ងៃយើងអាច comment បាន 4-10 វីដេអូទៅមិនថាវីដេអូគេមិនថាវីដេអូពីណាទេបងប្អូនត្រូវទៅជួយទាំងហ្នឹងណាមិនមែនតែបងប្អូនជួយគេទេគឺបងប្អូនជួយខ្លួនឯងណាហ្នឹងបាទជួយខ្លួនឯងទេហើយចំពោះម៉ោងនេះចាំខ្ញុំនិយាយពីក្រោយខ្ញុំនិយាយនេះឲ្យអស់សិនបើយើងមិនទៅជួយ subscribe គេឬក៏យើងមិនជួយ comment គេក៏ធ្វើដូចយើងដែរបងប្អូនគេគ្មានពីណាមក comment ឲ្យយើងអ្នកខ្លះផុសវីដេអូមួយទៅថាងរកមនុស្សមើលអត់មានឃើញអត់មានមនុស្សមើលការពិតទៅមនុស្សគេមិនមែនចិត្តមកមើលឲ្យយើងទេបងប្អូនអញ្ចឹងយើងត្រូវតែជួយ comment គេបាទ comment ទៅឃើញដែលបងប្អូនដែល subscribe ពីគេហើយដែលគេ comment គេផុសវីដេអូមកបងប្អូនត្រូវតែជួយមើលវីដេអូគេណាជួយទៅជួយមកអាហ្នឹងគេថាជួយគ្នាដើម្បីឡើងម៉ោងហើយដើម្បីឡើងម៉ោងហ្នឹងបានលើពីណាការពិតហ្នឹងម៉ោងហ្នឹងបានទៅលើបងប្អូនទេមិនមែនបានទៅលើគេទេបាទគេក៏បានខ្លះយើងក៏បានខ្លះអញ្ចឹងមិនថាយើងស្រឡឹងមើលឃើញគេសិនចាំយើងស្រឡឹងខ្លួនឯងណាយើងស្រឡឹងឃើញគេសិនបាទហើយយើងស្រឡឹងឃើញគេមិនយើងត្រូវតែបើថាយើង subscribe យើងអត់ឡើងទេយើងបានតែកូនអញ្ចឹងមួយខែពីរខែអត់ឡើងសោះបងប្អូនទៅ comment ទៅលើគេមួយថ្ងៃបាន 4-10 វីដេអូឬក៏ 4-10 channel មើលបើមិនគេឡើងមិនបានមកច្រើនក៏បានបងប្អូនបាន 4-5 មកវិញដែរអញ្ចឹងបងប្អូនត្រូវអាសា comment ទៅគេលេងទៅគេ comment ទៅគេវីដេអូទៅគេហ្នឹងដល់ពេលយើងផុសទៅក៏គេជួយមើលមកយើងវិញដែរដោយសារតែមិនយើងគេជួយមើលយើងដោយសារតែយើងជួយមើលគេអាហ្នឹងអញ្ចឹងគឺរៀងខ្លួនទៅវិញទៅមកដូចបងមួយគាត់នេះអញ្ចឹងនេះគាត់ប្រឹងទៅធ្វើវីដេអូខ្លួនឯងទេរឿងម៉ោងគាត់អត់គិតគាត់អត់ខ្វល់រឿង subscribe គាត់អត់ខ្វល់បងប្អូនឃើញអត់ម៉ោងវីដេអូគាត់ល្អមែនប៉ុន្តែ subscribe គាត់ថាតែគាត់អត់មានពេលទៅ subscribe ទៅ comment ទៅគេអត់មានពេល comment ទៅគេដល់ពេលអត់មានពេល comment ទៅគេអញ្ចឹងគេអត់មាន comment ទៅវិញហើយ subscribe គេអត់ subscribe បើវីដេអូគាត់មើលគេមើលគេអត់គេមើលច្រើនអត់ឡើងដល់ 10000 ម៉ោងជាងបងប្អូនបាទបងប្អូនគួរថា 10000 ម៉ោងជាងមិនមែនតិចទេណាវីដេអូអញ្ចឹងបានថាដល់គេអត់ subscribe ឲ្យគាត់នោះដោយសារម៉េចគាត់អត់លេង comment ទៅគេគាត់ចាំតែធ្វើវីដេអូហ្នឹងអញរាល់មួយថ្ងៃធ្វើតែវីដេអូបានណាអាណាមើលមិនផុសមិនក៏មិនមើលអាហ្នឹងអញ្ចឹងមូលហេតុចុងក្រោយមកអញ្ចឹងឃើញអត់មកឡើងដល់នេះហើយគាត់ធ្វើចំណាយពេល5 6 7 8ខែគឺខាតចោលទៅទេបើគាត់ថាបើម៉ោងគាត់ឡើងច្រើនអញ្ចឹងបើ4អានេះចំពោះគាត់ទេបើចំពោះខ្ញុំវិញខ្ញុំធ្វើបើម៉ោងឡើងច្រើននេះខ្ញុំធ្វើតែមួយខែបងប្អូនមួយខែឬក៏2ខែខ្ញុំ subscribe ខ្ញុំគ្រប់បាត់ហើយហា subscribe ខ្ញុំអត់បញ្ហាទេនេះខ្ញុំថាមិនអីចំពោះខ្ញុំ subscribe ខ្ញុំអត់បញ្ហាទេបងប្អូនធ្វើ YouTube មិនដឹង subscribe ហ្នឹងមិនងាយមិនពិបាករកទេបាទជាងាយទេបងប្អូនគាត់ comment ទៅគេមួយថ្ងៃ 4-10 ដូចខ្ញុំនិយាយអញ្ចឹងគឺវាបានណាប៉ុន្តែសំខាន់ជាងគេនេះគឺម៉ោងនេះបងប្អូនណាបងប្អូនធ្វើ YouTube រាល់ថ្ងៃដឹងហើយបងប្អូនអាសាឆែកម៉ោងមួយថ្ងៃបងប្អូនឡើងបានបើវីដេអូបងប្អូនមិនទៅល្អវិញណា 50-60 វីដេអូវិញរហូតតែ1ម៉ោងបានផងរហូតតែ1ម៉ោងបានផងអញ្ចឹង4000 ម៉ោងមិនមែនតិចទេណា1ម៉ោងរហូតដល់100ម៉ោងបានគ្រប់100ម៉ោងរហូតដល់ 4000 ម៉ោងយើងគិតមើលទៅអញ្ចឹងមកថាវាច្រើនណាស់អញ្ចឹងត្រូវពិចារណាតោះហ្នឹងយើងត្រូវមើលអូខេហើយទី2ដែលខ្ញុំនិយាយពីម៉ោងនេះបើបងប្អូនមានទូរស័ព្ទឬក៏បងប្អូនប្រើលើអ៊ីនធឺណិត Wi-Fi បងប្អូនreview ចោលទៅណា
24 ម៉ោងចោលទៅទូរស័ព្ទបងប្អូនដែលបងប្អូនមាន playlist បងប្អូនត្រូវចូល playlist វីដេអូបងប្អូនហើយមើលទៅ review ចោលទៅមួយថ្ងៃវាឡើងបាន10ម៉ោងទៅ20ម៉ោងដែរអាហ្នឹងចំពោះថាដែល channel យើងវាចង់គ្រប់ម៉ោងហើយយើងធ្វើអញ្ចឹងណាហើយ channel អត់តគ្រប់ម៉ោងក៏ដែរបងប្អូនបងប្អូនទៅបង្កើតថ្មីបើមាន playlist ប៉ុនយ៉ាប់តែឥឡូវឲ្យបង្កើត playlist ទេណាព្រោះដែល channel យើងដែលបង្កើតមកមុនចាប់ពីមួយខែអីទៅបងប្អូនអាចមាន playlist ហើយចឹងចូល playlist យើងទៅហើយទៅយើងreview លើ playlist យើងចោលទៅពេល review playlist យើងចោលទៅវាអាចឡើងម៉ោងចាប់ពីមួយថ្ងៃ20ម៉ោងទៅ10ម៉ោងទៅ20ម៉ោងដែរចឹងបងប្អូនទៅ review ត្រង់ហ្នឹងបាទវីដេអូនេះគឺអត់មានអីទេមានប៉ុណ្្នឹងទេបាទសូមអរគុណបាទសូមជម្រាបលា